ព្រះសង្ឃខ្មែរក្រៅមួយអង្គខ្យល់គោពេលកំពុងតវ៉ានៅមុខស្ថានទូតវៀតណាមរាជធានីភ្នំពេញព្រះសង្ឃខ្មែរកម្ពុជាក្រៅមួយអង្គមិនទាន់ស្គាល់ព្រះនាមបានដួលសន្លប់ខ្យល់គោខណៈកំពុងស្មឹងស្មាតតវ៉ានៅខាងមុខស្ថានទូតវៀតណាមប្រចាំកម្ពុជា ហេតុការណ៍នេះបានកើតឡើងនៅម៉ោង 3:34 ថ្ងៃ13 សីហាឆ្នាំ 2019 បតាមនឹងឆ្លើយឆ្លងព័ត៌មានកោះសន្តិភាពបានបញ្ជាក់ឲ្យដឹងទីថានៅពេលនេះក្រុមសហគមន៍ខ្មែរកម្ពុជានិងព្រះសង្ឃដែលចូលរួមនៅក្នុងការតវ៉ានៅមុខស្ថានទូតវៀតណាមដែលនោះបានដឹកបញ្ជូនព្រះសង្ឃអង្គនោះតាមរមាក់កង់3ទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យហើយកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ